បាទសួស្តីបងប្អូនអ្នកសិក្សារូបវិទ្យាទាំងអស់នឹងត្រៀមប្រឡងចូលវិទ្យាឋាននិងសាកលវិទ្យាល័យនានានៅក្នុងព្រះរាជាណាចក្រកម្ពុជានិងប្រឡងទៅអាហារូបករណ៍នៅក្រៅប្រទេសបាទផ្នែកវិស្វកម្មឬក៏វិទ្យាសាស្ត្របាទបងប្អូនសិក្សារូបវិទ្យាបាទជាមួយលោកគ្រូហងស៊ីមឥឡូវយើងមកដល់បាទលំហាត់បាទវិញ្ញាសាទី12ហើយបាទណាដូច្នេះបងប្អូនទទួលបានចំណេះដឹងច្រើនហើយពីវិញ្ញាសាទី1រហូតដល់11ឥឡូវយើងបន្ថែមបាទទី12ទៅទៀតបាទលំហាត់បាទវិញ្ញាសាទី12ហើយកុំភ្លេចណាមើល YouTube របស់លោកគ្រូហងស៊ីមបាទឥឡូវយើងមើលបាទលំហាត់ទី1របស់យើងបាទលំហាត់ទី1គេថាគេបាទពិនិត្យប៉ោលបាញ់មួយដែលកើតឡើងពីដុំម៉ាស់ M2 ដែលព្យួរដោយខ្សែមួយកាលណាវាក្របមួយដែលបាញ់បាទមួយដែលមានម៉ាស់ M2 និងលបឿនវេអងទៅបុកជាប់ហើយរុញបាទឡើងទៅលើបានកម្ពស់ហាស់បាទឡើងកម្ពស់ហាស់ចូលរកលបឿនវេអងនៃក្របបាទអញ្ចឹងបានន័យថាយើងមានប៉ោលមួយបាទយើងចងពយួរបាទដែលមានម៉ាស់ M2 ដុំមួយរួចហើយយើងបាញ់បាទជាមួយនឹងក្របមួយទៀតដែលមានលបឿនវេអងទៅបុកឲ្យជាប់បាទន័យថាទង្គិចនោះជាទង្គិចស្ទុកកាលណាពងជាប់គ្នាទង្គិចស្ទុកពងខ្ទៀតទង្គិចខ្ទៀតបាទអញ្ចឹងជាប់គ្នាបាទន័យថាលបឿនទៅតែមួយឯងបាទពេលនោះវារុញប្រព័ន្ធរបស់យើងឲ្យឡើងបានកម្ពស់ហាស់ថាតើលបឿនរបស់ក្របដែលយើងបាញ់ហ្នឹងស្មើនឹងប៉ុន្មានបាទឥឡូវយើងមើលលំហាត់របស់យើងបាទលំហាត់លេខ1របស់យើងនេះបាទឥឡូវយើងមើលប៉ោលរបស់យើងនេះប៉ោលបាទយើងចងប៉ោលមួយបាទប៉ោលតូលរបស់យើងនេះខ្សែបាទអញ្ចឹងដុំមួយដែលមានម៉ាស់របស់វានេះបាទដុំនេះមានម៉ាស់វា M2 បាទអញ្ចឹងក្របមួយត្រូវបានគេបាញ់បាទក្របមួយត្រូវបានបាញ់បាទក្របមួយត្រូវបានបាញ់បាទមានម៉ាស់របស់វា M1 បាទផ្លាស់ទីដោយល្បឿន V1 បាទផ្លាស់ទីដោយល្បឿន V1 អានេះ V2 របស់យើងកំពុងតែនៅនឹងគឺស្មើនឹង0បាទស្មើនឹង0ពេលយើងបាញ់ទៅប៉ះបាទពងជាប់បាទពងជាប់បាទពេលនោះប៉ោលរបស់យើងបានឡើងបានបាទទីហោថាខ្សែនេះប្រវែង L ចុះបាទអញ្ចឹងវាឡើងបានកម្ពស់គេប្រាប់ថាវាឡើងបានកម្ពស់ហាស់បាទអញ្ចឹងបើអត់ខ្សែទេវាទៅចេះត្រង់ណាបាទអញ្ចឹងយើងបានដុំឲ្យនឹងក្របនៅក្នុងនេះបាទឡើងបានកម្ពស់បាទយើងយកអានេះកម្ពស់របស់វាគឺហាស់បាទកម្ពស់ហាស់បាទកម្ពស់ហាស់អញ្ចឹងគេសួរថាតើលបឿន V1 របស់យើងមានតម្លៃប្រមាណបាទគេឲ្យតម្លៃរបស់វាកខកខងបាទតើយើងគណនាតាមអ្វីអញ្ចឹងយើងប្រើទី1លបឿនក្រោយទង្គិចសិនអញ្ចឹងកាលណាលបឿនក្រោយទង្គិចនៅទីតាំងនេះយើងតាំងដោយ V1 បាទយើងតាំងដោយ V' មកបាទ V' បាទ V' ចឹងពងបាទដោយសារមានខ្សែអញ្ចឹងវាឡើងទៅនេះអញ្ចឹងឡើងមកដល់នេះគឺ0នេះអញ្ចឹងលបឿនមកដល់នេះគឺ0បាទនេះថាវាឈប់បាទកម្ពស់ដែលវាឡើងខ្ពស់ផុតវាឈប់អញ្ចឹងយើងអាចប្រើច្បាប់រក្សាធម្មពលធម្មពលត្រង់នេះហើយនឹងត្រង់នេះស្មើគ្នាមកបាទអញ្ចឹងកន្លែងនេះគឺម៉ាស់របស់វាគឺ M1 បាទ M1 បូកឲ្យ M2 បាទ M1 បូក M2 បាទពងជាប់គ្នាទង្គិចនេះជាទង្គិចស្ទុកបាទទង្គិចស្ទុកបាទអញ្ចឹងយើងអាចប្រើទង្គិចជាទង្គិចស្ទុកបាទទង្គិចបាទទង្គិចជាទង្គិចស្ទុកបាទទង្គិចស្ទុកបាទទង្គិចស្ទុកប៉ងជាប់គ្នាអញ្ចឹងតាមច្បាប់រក្សាបរិមាណចលនាជាងច្បាប់រក្សាបរិមាណចលនាមុនទង្គិចរបស់យើងបាទន័យថាមុនទង្គិចរបស់យើងគឺ M1 V1 បូកឲ្យ M2 V2 ស្មើនឹងបាទជាប់ហើយ M1 បូកនឹង M2 គុណឲ្យ V V' របស់យើង V ក្រោយទង្គិចប៉ុន្តែអានេះវាស្មើនឹង0នេះបាទស្មើនឹង0បើស្មើនឹង0យើងអាចទាញបាន V ក្រោយទង្គិចរបស់យើងបាទ V V ព្រីមរបស់យើងនេះគឺស្មើនឹងបាទស្មើនឹង M1 លើ M1 បូកឲ្យ M2 គុណឲ្យ V1 បាទឬក៏រៀងចឹង V V1 ហើយនិង V ព្រីមគឺមានទិសដូចគ្នាព្រោះអានេះគឺផលគុណរបស់វាវិជ្ជមានណាអញ្ចឹងអាពីរនេះមានទិសនិងទិសដៅដូចគ្នាអញ្ចឹងយើងអាចសរសេរថា V ព្រីមរបស់យើងនេះគឺស្មើនឹង M1 លើ M1 បូកឲ្យ M2 គុណឲ្យ V1 ឥឡូវយើងដឹងល្បឿនដល់ត្រង់នេះនៃប្រព័ន្ធរបស់យើងគឺបាទប្រព័ន្ធត្រង់នេះហើយវាបាទមានធម្មពលស៊ីណេតិចអញ្ចឹងវាឡើងមកដល់នេះបាត់ធម្មពលស៊ីណេតិចនៅសល់ធម្មពល potential អញ្ចឹងយើងទី2យើងប្រើច្បាប់រក្សាធម្មពលបាទធម្មពលអញ្ចឹងនៅកន្លែងនេះយើងយក niveau ធម្មពលរបស់វាធម្មពល potential 0អញ្ចឹងមានធម្មពលស៊ីណេតិចកន្លែងនេះគឺ1លើ2 m 1បូកឲ្យ m2 v ព្រីមការ៉េបាទស្មើនឹងធម្មពល potential ដងនេះ m1 បូកឲ្យ m2 គុណឲ្យ gh បាទ gh ចឹងនៅក្នុងនេះយើងសម្រួលបាទយើងសម្រួលនេះមកយើងទាញបាន h របស់យើងនេះបាទកម្ពស់ h អូបាទ v របស់យើងនេះនេះយើងសម្រួលចោលយើងបាន v ព្រីមការ៉េស្មើនឹងបាទ v ព្រីមការ៉េស្មើនឹង 2gh បាទស្មើនឹង 2gh អញ្ចឹងយើង v ព្រីមរបស់យើងបាទខាងនោះអញ្ចឹងយើងអាចជំនួសបាទឬក៏យើងជំនួសមក v ព្រីមរបស់យើងគឺជំនួសដោយ m1 លើ m1 បូកឲ្យ m2 គុណឲ្យ v1 បាទលើកជាការ៉េបាទលើកជាការ៉េស្មើនឹង 2gh បាទ 2gh អញ្ចឹងយើងអាចសរសេរឬក៏យើងអាចសរសេរថា v1 ការ៉េស្មើនឹង m1 បូកឲ្យ m2 បាទលើ m1 វិញលើកជាការ៉េគុណឲ្យ 2gh បាទអញ្ចឹងយើងរកចម្លើយរបស់យើងមកពាក់ឬការ៉េមកបាទនេះអាចចេញពីក្រៅបានអញ្ចឹងយើងទាញបាន v របស់យើង v1 គឺស្មើនឹង m1 បូកឲ្យ m2 ចែកឲ្យ m1 បាទរឹសការ៉េ 2gh បាទនេះគឺល្បឿនរបស់គ្រាប់ដែលយើងត្រូវបាញ់ណាល្បឿនរបស់គ្រាប់ដែលយើងត្រូវបាញ់បាទអញ្ចឹងល្បឿនរបស់គ្រាប់ដែលយើងត្រូវបាញ់ដើម្បីឲ្យប្រព័ន្ធរបស់យើងនឹងឡើងបានកម្ពស់ហះបាទនេះគឺជាទង្គិចស្ទក់បាទអញ្ចឹងយើងមើលចម្លើយរបស់យើងវាមានកណាកត្រូវទេបាទកកអត់ទេកបាទខអត់បាទអញ្ចឹងចម្លើយរបស់យើងគឺកណាចម្លើយរបស់យើងគឺកបាទអញ្ចឹងដូច្នេះចម្លើយរបស់យើងគឺសំណួរកនេះគឺទង្គិចទង្គិចទអញ្ចឹងទី1ក្នុងការដោះស្រាយចំណោទនៃការទង្គិចយើងមើលមើលថាតើប្រភេទទង្គិចនេះជាអ្វីជាទង្គិចខ្ទាតឬក៏ទង្គិចស្ទុកបាទទង្គិចខ្ទាតពងខ្ទាតមែនទេទង្គិចស្ទុកពងជាប់គ្នាល្បឿនតែមួយបាទទង្គិចខ្ទាតល្បឿនខុសគ្នាបាទអញ្ចឹងពេលក្រោយទង្គិចមកដោយសារមានខ្សែអញ្ចឹងអានេះវាឡើងបានកម្ពស់ហះនេះទី1គឺថាដូចគ្រូប្រាប់អញ្ចឹងទី1យើងយល់បាតុភូតដល់ក្រោយពីយើងយល់បាតុភូតហើយបាទយើងពិនិត្យមើលទ្រឹស្ដីនេះពិនិត្យមើលទ្រឹស្ដីនឹងរូបមន្តណាដែលយើងយកមកអនុវត្តអញ្ចឹងទ្រឹស្ដីរបស់យើងគឺមានបាទក្នុងការទង្គិចយើងមានច្បាប់រក្សាបរិមាណចលនាច្បាប់ធម្មពលរបស់យើងតើវាយ៉ាងម៉េចមែនទេអញ្ចឹងច្បាប់រក្សាបរិមាណចលនាយើងយកមកបកស្រាយបានបាទឥឡូវយើងចូលបាទលំហាត់ទី2របស់យើងបាទលំហាត់ទី2បាទចំពោះលំហាត់ទី2ឥឡូវយើងមើលលំហាត់ទី2យើងប្រើកំសៀវដាំទឹកបាទកំសៀវដាំទឹកបាទលំហាត់ទី2របស់យើងគឺកំសៀវដាំទឹក បាទកំសៀវដាំទឹករបស់យើងគឺកំសៀវអគ្គិសនីបាទអញ្ចឹងកាលណាយើងដាំទឹកយើងត្រូវការកម្ដៅកាលណាយើងត្រូវការកម្ដៅគឺបាទត្រូវការកម្ដៅគឺ résistance អញ្ចឹង résistance គឺជាឧបករណ៍អគ្គិសនីបំលែងពីថាមពលអគ្គិសនីឲ្យទៅជាកម្ដៅអញ្ចឹងយើងដោតពឹបឃើញកម្ដៅហ៎ហើយយើងយកកម្ដៅហ្នឹងទៅប្រើប្រាស់បាទយើងយកកម្ដៅទៅប្រើប្រាស់ដូចជាដាំទឹកដូចជាគៀបសម្រាប់គៀបសក់ឆ្នាំងអ៊ុតអីគឺសិតតែ résistance ទាំងអស់បាទឥឡូវយើងមើលកំសៀវអគ្គិសនីមួយដែលមាន résistance សម្រាប់ដាំទឹកបើសិនគេប្រើ résistance តែមួយនោះទឹកពុះរយៈពេលមកបាទ10នាទីបើសិនគេប្រើ résistance ទី2ប្រើ40ចុះបើសិនគេដាំទឹកឲ្យពុះបើយក résistance ទាំងពីរតជាសេរីតើគេត្រូវប្រើរយៈពេលប្រមាណបើម្នាក់ប្រើ10ម្នាក់ទៀតដាំទឹកនឹងដដែលគឺប្រើបាទ40នាទីចុះបើវាតជាសេរីវិញត្រូវការដាំទឹកបាទរយៈពេលប៉ុន្មានមែនទេបាទអញ្ចឹងយើងថាទឹកកាលណាយើងដាំបាទយើងត្រូវចំណាយធម្មពលដើម្បីដាំទឹករបស់យើងអញ្ចឹងយើងមើលករណីរបស់យើងមាន3បាទណាករណីរបស់យើងគឺមាន3ករណីអញ្ចឹងបាទលេខ2របស់យើងមាន3ករណីបាទករណីទី1ណែដាំទឹកពុះករណីទី1ទី1បាទ résistance ទី1ប្រើ résistance ទី1 résistance ទី1ទី1បាទហើយយើងប្រើបរិមាណទឹកដដែលណាអត់មានតែប្រើករណីទី1ទឹក2លីត្រករណីទី2ទឹក5លីត្រអាហ្នឹងបរិមាណកម្ដៅដែលវាស្រូបខុសៗគ្នាបាទអញ្ចឹងយើងមើលករណីទី1ដែលយើងទឹករបស់យើងឧទាហរណ៍ថាទឹករបស់យើងប៉ុណ្ណាបាទអញ្ចឹងយើងប្រើបាទ résistance របស់យើងមកបាទឧបមាថាបាទ résistance របស់យើងបាទយើងប្រើក្រមតង់ស្យុងដូចគ្នាបាទតង់ស្យុង V ដូចគ្នាបាទអញ្ចឹងអានេះបូកដកគឺតង់ស្យុង V ដូចគ្នាអានេះទីហោ résistance R1 បាទអញ្ចឹងចរន្តឆ្លងកាត់កម្ដៅរបស់យើងត្រូវបានភាយភាយភាយត្រូវបានស្រូបដោយទឹកបាទទឹកបាទអញ្ចឹងស្រូបដោយទឹកអញ្ចឹងបានន័យថាទឹករហូតទៅដល់ពុះបាទ MC កតាទេលើដកទេអងរបស់យើងបាទទឹកពុះបានន័យថា100អង្សាមែនទេ100អង្សាអញ្ចឹងយើងមើលបរិមាណបរិមាណកម្ដៅកម្ដៅភាយដោយ resistor ឬក៏ résistance របស់យើងត្រូវបានស្រូបដោយទឹកដើម្បីដើម្បីពុះចុះបាទចម្លើងរហូតដល់ពុះចឹងគុយរបស់យើងនេះបើយើងគិតទៅនេះវិញមិន R អង R I ការ៉េ T R I ការ៉េ T បាទអងដែលមកចរន្តឆ្លងកាត់អងដែរបាទឬក៏យើងអាចសរសេរថាស្មើនឹងអានេះ T អងដែរបាទឬក៏យើងអាចសរសេរថា R អងមិនស្មើនឹង V V លើ R បាទអញ្ចឹងអាចសរសេរថា V ការ៉េលើ R V ការ៉េលើ R អងបាទ V ការ៉េលើ R អងគុណឲ្យ T អងអានេះគឺស្មើនឹងបរិមាណកម្ដៅដែលទឹកស្រូបគឺ MC delta T នេះ delta T បាទ delta T អញ្ចឹងទីហោ delta T វាស្រូប2 20អង្សាទឹកយើងធម្មតាប្រហែល27អង្សារហូតដល់100អញ្ចឹងកំណើនវាប្រហែលជាហ្នឹងឥឡូវយើងអត់ដឹងទេប៉ុន្តែរហូតដល់ពុះបាទអញ្ចឹងយើងទុកសម័យកាលនេះមួយសិនបាទមួយសិនបាទមួយសិនករណីទី2បាទករណីទី2យើងប្រើ résistance ទី2ករណីទី2បាទប្រើ resistor ទី2ឬក៏ résistance ទី2ទី2របស់យើង ដាំទឹកដើម្បីពុះដូចគ្នាបាទដាំទឹកដើម្បីពុះនៅក្រោមតង់ស្យុងដូចគ្នាបើយើងដាក់តង់ស្យុងខុសគ្នាអាហ្នឹងយើងមិនអាចយកមកប្រៀបធៀបគ្នាកើតទេបាទអញ្ចឹងទឹកដដែលបាទប្រើនៅក្រោមតង់ស្យុងដដែលបាទទឹកដដែលនៅក្រោមតង់ស្យុងដដែលអញ្ចឹងបាទនេះគឺ A2 បាទចរន្តឆ្លងកាត់ E2 បាទតង់ស្យុងរបស់យើងគឺ V ដដែលអញ្ចឹងកម្ដៅដែលភាយចេញដើម្បីដាំទឹកឲ្យវាពុះគឺដូចគ្នាអញ្ចឹងយើងប្រើបរិមាណបាទវិចារដូចខាងលើដែរចានេះយើងបានបាទវិចារដូចគ្នាយើងបានបរិមាណកម្ដៅបើវាទឹកប៉ុណ្ណឹងស្រូបដើម្បីពុះបានន័យថាកម្ដៅវាដូចតែគ្នាទេមែនទេទីហៅថាវាទឹក1លីត្រស្រូបប្រមាណដើម្បីវាពុះអញ្ចឹងគុយតែមួយទេបាទអញ្ចឹងគុយដូចគ្នាប៉ុន្តែអានេះគឺស្មើនឹង V ការ៉េបាទ V ការ៉េបាទ V ការ៉េលើ A1 ហើយ A2 បាទគុណឲ្យ T2 ស្មើនឹង MC delta T ទុកសម័យកាល2ទី3ករណីទី3យើងយកអាពីរនេះតជាសេរីបាទករណីទី3ទី3 resistance បាទទាំងពីរតជាសេរីសេរីបាទតជាសេរីបើតជាសេរី resistance សរុបរបស់យើង A របស់យើងនេះគឺស្មើនឹង A1 បូកឲ្យ A2 បាទ A1 បូកឲ្យ A2 អញ្ចឹងយើងដាំទឹកដដែលមកបាទយើងនៅតែដាក់នៅក្រោមតង់ស្យុងដដែលប៉ុន្តែពីរហ្នឹងយើងតបាទបាទដាក់នៅក្រោមតង់ស្យុង V តែមួយដែរទេបាទអញ្ចឹងចរន្តឆ្លងកាត់ E បាទនេះ A1 A2 បាទទឹករបស់យើងដដែលអញ្ចឹងបរិមាណកម្ដៅដែលវាស្រូបបាទគឺដូចគ្នាដើម្បីពុះទឹកនៅដដែលម្នាក់អត់មានដូរទឹកអត់មានដូរបរិមាណទឹកហើយអត់ដូរតង់ស្យុងទេនៅដដែលបើសិនណាដូរពីរហ្នឹងมันអាចយកមកនេះកើតទេបាទព្រោះទឹកច្រើនត្រូវការកម្ដៅច្រើនទឹកតិចវាត្រូវការស្រូបកម្ដៅតិចអញ្ចឹងបរិមាណរបស់យើងគុយរបស់យើងនេះបាទក៏ស្មើនឹង V ការ៉េលើ A ដែរបាទគុណឲ្យ T ដែលយើងត្រូវការរកបាទអញ្ចឹងអានេះគឺស្មើនឹង M C delta delta T សមីការ3អញ្ចឹងយើងបានសមីការ1 2 3ហ្នឹងគឺស្មើគ្នាបាទអញ្ចឹងយើងបានគុយតែមួយយើងបាន1ស្មើ2ហើយស្មើនឹង3បាទអញ្ចឹងសមីការទាំង3នេះគឺស្មើគ្នាបើស្មើគ្នាយើងបាន V ការ៉េលើ R 1គុណឲ្យ T 1ស្មើនឹង V ការ៉េបាទលើ R 2គុណឲ្យ T 2ស្មើនឹង V ការ៉េលើ R គុណឲ្យ T បាទអញ្ចឹងយើងអាចបាទសម្រួល T ចោលមែនទេឬក៏យើងបាន T 1លើ R 1បាទស្មើនឹង T 2លើ R 2បាទស្មើនឹងបាទ T បាទស្មើនឹង V បាទ T លើ R អញ្ចឹងយើងអាចប្រើសមាមាត្របាទយើងប្រើលើបូកលើក្រោមបូកក្រោមមកឬក៏យើងអាចសរសេរថាសមាមាត្ររបស់យើងយើងបាន T 1បូកឲ្យ T 2លើ R 1បូកឲ្យ R 2បាទស្មើនឹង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  T លើ R បាទ T 1បូកឲ្យ T 2 បាទអញ្ចឹងអានេះយើងផ្ទឹមរបស់គ្នាមកទាំងអស់គ្នាយើងអាចសរសេរបាទប្រើបាទ T1 បូកឲ្យ T2 បាទអញ្ចឹងយើងបានអានេះក៏ស្មើនឹងបាទអាចសរសេរបានបាទនេះយើងសេសមាមាត្របាទសមាមាត្រអញ្ចឹងយើងបាន T1 លើ V1 បាទបូកឲ្យ T2 លើ V2 យើងអាចបូកបញ្ចូលគ្នាហើយភាគខាងក្រោមក៏យើងអាចបូកបញ្ចូលគ្នាបានដែរបាទអញ្ចឹងអាហ្នឹងក៏យើងបានស្មើនឹងប៉ុណ្ណឹងគឺស្មើ T លើ R បាទ T លើ R បាទអញ្ចឹងយើងបានបាទនៅក្នុងរបស់យើងនេះបាទក្នុងរបស់យើងនេះយើងអាចទាញរកបាទដាក់ R របស់យើងគឺស្មើ R1 បូក R2 អញ្ចឹងនាំឲ្យយើងបាន T របស់យើងបាទ T របស់យើងគឺអាចបូកបញ្ចូលគ្នាណាបាទ T របស់យើងអាចបូកបញ្ចូលគ្នាអញ្ចឹងនៅក្នុងរបស់យើងនេះយើងបាទ R របស់យើងនេះគឺ T របស់យើងគឺស្មើនឹងបាទយើងបូកបញ្ចូលគ្នា T របស់យើងគឺស្មើនឹង R1 បូកឲ្យ R2 បាទអញ្ចឹងយើងទាញបាន T របស់យើងគឺស្មើនឹង T1 បូកឲ្យ T2 បាទអញ្ចឹងយើងបូកចូលគ្នាមកមួយរយៈពេលមួយដាំ20 10នាទីមួយទៀត40នាទីអញ្ចឹងយើងត្រូវដាំ50នាទីបាទ50នាទីបានពុះបាទចានេះ50នាទី50 m m n ចុះបើសំណួរសួរថាបាទសំណួរសួរថាតើបើសិនជាយើងយក resistance នេះទាំងពីរតជាផ្នែកវិញថាតើយើងត្រូវការដាំទឹកបាទរយៈពេលប្រមាណអញ្ចឹងបងប្អូនកិនតែដូរមកដូរពី R របស់យើងមិញនេះនេះដូរ resistance សាមូល R យើងស្មើ R1 គុណនឹង R2 ចែកលើ R1 បូក R2 ហើយយើងប្រើសម័យកាលហ្នឹងមកនោះនឹងឃើញរយៈពេលដាំទឹកឲ្យពុះនៅក្នុងបាទរយៈពេលមួយកំណត់របស់យើងបាទអញ្ចឹងបងប្អូនអាចមើលហើយសំណួរសួរបន្ថែមបង្កើតសំណួរមួយទៀតបាទដោយសារនៅក្នុងនេះវាអាចមានតជាសេរីតជាខ្នែងអញ្ចឹងគ្រូរើសតែតជាសេរីមួយមកប្រាប់ហើយពេលតជាខ្នែងបងប្អូនអាចបាទអាចបង្កើតដោយខ្លួនឯងបាទយកររេស្តង់សាមូលរបស់វាមកបាទនេះគឺលំហាត់លេខ2ហើយឥឡូវយើងមើលលំហាត់លេខ3របស់យើងបាទលំហាត់លេខ3ម្ដងបាទលំហាត់លេខ3វាជា electrodynamic ជា induction electromagnetic របស់យើងគេថារបាមួយរអិលលើខ្សែចម្លង2នៅក្នុងដែន magnetic ដូចរូបបាទដែន magnetic របស់យើងខ្វែងបានន័យថាទិសដៅចូលទៅក្នុងអញ្ចឹងគេសួររកអានុភាពដែលបាត់នៅក្នុង resistance អញ្ចឹងកាលណាយើងអូវឹបរបាដែលផ្លាស់ទីក្នុងដែន magnetic របានឹងคล้ายទៅជាចនិតាអញ្ចឹងកាលណាវាคล้ายទៅជាចនិតាចនិតារបស់យើងនេះសេគ្វីនេះជាសេគ្វីបិទកាលណាសេគ្វីបិទគឺមានចរន្តឆ្លងកាត់អញ្ចឹងចរន្តនោះគេហៅថាចរន្តអង្គលវីអញ្ចឹងកាលណាចរន្តឆ្លងកាត់ resistance បាទ resistance បំលែងពីធម្មពលអគ្គិសនីឲ្យទៅជាកម្ដៅអញ្ចឹងកម្ដៅដែលវាភាយទៅបរិយាកាសមែនទេកម្ដៅភាយទៅបរិយាកាសអញ្ចឹងធ្វើឲ្យមានការបាត់បង់ធម្មពលដូច្នេះសំណួរគេសួររកបាទអានុភាពដែលបាត់បង់នៅបាទកខកខងហបាទចម្លើយមួយណាបាទអញ្ចឹងយើងពិនិត្យក្រោយពីយើងអានប្រធានលំហាត់ប្រកាសជាយើងយល់អំពីបាទគោលបំណងរបស់ប្រធានណាអញ្ចឹងគ្រូគាត់ប្រាប់យើងថារូបវិទ្យារៀនសបាយជាងគេដោយសារបាទយើងអាចមើលទៅយើងយល់អំពីបាតុភូតរបស់វាបាទបាតុភូតរបស់វាសិតតែជាបាតុភូតរូបវិទ្យាគឺសិតតែបាតុភូតធម្មជាតិគឺបាតុភូតកើតពិតតែម្ដងអត់មានបាតុភូតក្លែងក្លាយឯបាតុភូតពិតតែម្ដងជាបាតុភូតធម្មជាតិគ្រប់បាតុភូតរបស់រូបវិទ្យាគឺជាបាតុភូតជាក់ស្ដែងឥឡូវយើងមើលបាតុភូតរបស់យើងនៅសំណួរលេខ3របស់យើងបាទលេខ3បាទលេខ3បាទយើងមានរៃ2បាទរបា ចម្លងពីរដាក់ស្របគ្នាបាទហើយមានរបាមួយដែលមានប្រវែងវា L ផ្លាស់ទីទៅស្ដាំបាទផ្លាស់ទីទៅស្ដាំដោយល្បឿន V ស្មើនឹង4ម៉ែត្រក្នុង1វិនាទីខាងនេះគឺយើងមាន resistance មួយបាទ R របស់យើងគឺស្មើនឹង12អូមបាទ12អូមដែនម៉ាញេទិកបាទដែនម៉ាញេទិករបស់យើងគឺ B B មានទិសដៅចូលទៅក្នុងបាទ B មានទិសដៅចូលទៅក្នុង B យើងគឺមានតម្លៃ10មានតម្លៃ5 Tesla B ស្មើនឹង5 Tesla ប្រវែង L របស់យើងគឺស្មើនឹង1.5ម៉ែត្របាទអញ្ចឹងក្រោយពីយើងអានប្រធានលំហាត់ហើយបាទប្រកាសជាយើងយល់ថាអ្វីដែលគេប្រាប់អ្វីដែលគេសួររកឥឡូវអ្វីដែលប្រាប់យើងមានអស់ហើយនេះនៅក្នុងនេះជាបាទបំរាប់មួយដែលយើងអាចយកទៅប្រើប្រាស់ក្នុងការកណនាក្រោយពីយើងអានប្រធានហើយយើងដឹងថាគេសួរអីបាទប្រាប់អីហើយយើងជ្រើសរើសទ្រឹស្ដីនឹងរូបមន្តយើងយកមកអនុវត្តឥឡូវយើងមើលបាទកាលណាដែនម៉ាញេទិកកាលណារបាចម្លងផ្លាស់ទីនៅក្នុងដែនម៉ាញេទិករបាក្លាយជាចនិតានេះគឺជាទ្រឹស្ដីរបស់យើងដែលបានរៀនបកស្រាយនៅក្នុងមេរៀនយើងរួចហើយមែនទេបាទរួចហើយអញ្ចឹងរបាក្លាយទៅជាចនិតាដែលមានកម្លាំងអគ្គិសនីចលករបាទអញ្ចឹងកម្លាំងអគ្គិសនីចលករអាំងលវីឃើញទេកម្លាំងអគ្គិសនីអគ្គិសនីចលករអាំងលវីក្នុងរបាណាក្នុងរបាអញ្ចឹងបានន័យថាទ្រឹស្ដីរបស់យើងត្រូវយើងចាំត្រូវជាយើងយល់អញ្ចឹងហ្មងណាទេបាទទ្រឹស្ដីបើត្រប់ពីទ្រឹស្ដីហើយយើងចាំរូបមន្តវានេះថាតើកម្លាំងអគ្គិសនីចលករនោះមានរូបមន្តស្មើនឹងអីអញ្ចឹងស្មើ E របស់យើងស្មើនឹង BV BVL ឃើញទេក្រោយពីចាំទ្រឹស្ដីហើយបាទយល់អំពីបាទបាតុភូតហើយយើងដឹងថាវានៅក្នុងទ្រឹស្ដីអីហើយយើងចាំរូបមន្តដើម្បីយើងយកមកប្រើប្រាស់អញ្ចឹង E យើងស្មើនឹង VBL ណាអញ្ចឹង circuit នោះជា circuit បាត់ណាអញ្ចឹងមានចរន្តអាំងលវីរបស់យើងអញ្ចឹងយើងបានចរន្តអាំងលវីឆ្លងកាត់ circuit របស់យើងនេះចឹងចរន្តអាំងលវីឆ្លងកាត់ circuit របស់យើងបាទ E របស់យើងនេះគឺស្មើនឹង E បាទយើងប្រើជាតម្លៃដាច់ខាតបាទចែកឲ្យ resistance ដែលឆ្លងកាត់អានេះយើងប្រើច្បាប់អូមតែម្ដងបាទអញ្ចឹងស្មើនឹង B VL ចែកឲ្យ R បន្តមកទៀតយើងមើលកាលណាចរន្តនេះឆ្លងកាត់ resistance resistance ពាក្យថា resistance គឺទប់បាទមិនអោយប្រឆាំងទៅនឹងលំហូរនៃចរន្តអគ្គិសនីគឺបំលាស់ទីរបស់អេឡិចត្រុងចឹងកាលណាវាប្រឆាំងគឺមានការទង្គិចច្រើនកាលណាទង្គិចបង្កើតបានទៅជាកម្ដៅចឹងភាយទៅបរិយាកាសហើយចឹងយើងមើលអានុភាពនោះជាអានុភាពកម្ដៅឃើញទេអានុភាពកម្ដៅបាទនេះថាយើងចាំទាំងទ្រឹស្ដីទាំងរូបមន្តមែនទេហើយនឹងបាតុភូតរបស់វាបាទយើងយល់បាតុភូតរបស់វាអញ្ចឹងអានុភាពកម្ដៅក្រុមផលស៊ូលចឹង PJ របស់យើងបាទ PJ របស់យើងគឺស្មើនឹង RI ក្រេបាទ RI ក្រេបាទអញ្ចឹង E យើងស្គាល់ហើយយើងជួសចូលមកបាទ R បាទ V BL របស់យើងចែកឲ្យ R ក្រេបាទនេះគ្រូធ្វើជំជាអក្សរទាំងអស់ហើយបាទចាំជំនួសលេខចុងក្រោយបើយើងធ្វើម្ដងជំនួសលេខម្ដងធ្វើម្ដងជំនួសលេខមកមកដល់ឲ្យចុងក្រោយវាអាច error ច្រើនម្នេះលៀងច្រើនដោយសារអីដោយសារយើងកណនាម្ដងយើងអាចបាទប្រកួតបាទឡើងប្រកួតចុះប្រកួតឡើងប្រកួតចុះអញ្ចឹងវាអាចចុងក្រោយក្នុងការកណនាវាអាចមានការខុសច្រើនបើសិនជាយើងសរសេរឲ្យហើយបានជំនួសអាហ្នឹងមានការខុសបន្តិចបាទទេលៀងរបស់វាប៉ុន្តែចម្លើយនៅតែត្រូវដូចគ្នាប៉ុន្តែប្រព័ន្ធរបស់យើងប្រព័ន្ធអង់គ្លូសាក់សុងបាទអង់គ្លូសាក់សុងច្រើនតែជួសហើយបាននេះក្រោយប្រព័ន្ធបារាំងគឺថាកណនាជាលេខកណនាជាអក្សរហើយជួសចុងក្រោយបាទអញ្ចឹងលក្ខណៈវាមិនខុសគ្នាប្រហែលទេ បាទអញ្ចឹងយើងជួសលេខមកឥឡូវលេខយើងមានហើយយើងបាទចាំជួយកណនារបស់គ្រូអញ្ចឹង PJ របស់យើងនេះបាទនេះយើងសម្រួលមួយចេញមកគឺស្មើនឹង B របស់យើងគឺ5បាទ5 V របស់យើងគឺ4 L របស់យើងគឺ1.5លើកជាការ៉េ A យើងសម្រួលមួយចោលមកដល់សល់12បាទមកចុចគូតិចមើលបាទ20 20គុណនឹង1.5វា30 30លើកជាការ៉េ900ហ៎ 900គ្រូ បាទ900ចែកនឹង12 ស្មើ75 ស្មើនឹង75វ៉ាត់បាទអញ្ចឹងអានុភាពដែលវាភាយទៅកម្ដៅដែលបាត់បង់តាមរយៈបាទ resistance របស់យើងគឺ75បាទអញ្ចឹងយើងកលេចមើលចម្លើយរបស់យើងនេះថាតើមួយណាជាចម្លើយរបស់យើងគឺយើងឃើញថាកឃើញទេចម្លើយកអញ្ចឹងរូបវិទ្យារបស់យើងគឺថាយល់បាតុភូតឃើញទេយល់បាតុភូតរបស់វាចាំទ្រឹស្ដីនេះគោលការណ៍រូបមន្តគឺយើងយកទៅអនុវត្តទៅអត់មានអីខុសទេហើយសบายរៀនទៀតរូបវិទ្យាគ្មានអីសบายជាងរូបវិទ្យាទេឥឡូវយើងលំហាត់មួយទៀតគឺយើងនៅក្នុងវិញ្ញាសានេះគ្រូសិតលំហាត់4ឥឡូវយើងមើលបាទលំហាត់ចុងក្រោយគឺលំហាត់លេខ4របស់យើងគេឲ្យក្រាបអញ្ចឹងគេថាកង់ដង់សាទ័រមួយត្រូវបានតម្លើងដូចរូបនេះកង់ដង់សាទ័រយើងមានចន្តាមានតង់ស្យុង V រេស្តង់ក្នុង air បាទហើយតបាទដូចរូបមែនទេតដូចរូបបាទកង់ដង់សាទ័រអានេះវាលោតបាទកង់ដង់បើយើងទុកបាទបន្ទុកនៅពេលគេបិទកង់តាក់ F អញ្ចឹងកាលណាយើងបិទបាទកង់តាក់មកទីតាំង A កង់ដង់ផ្ទុកពេញផ្ទុកពេញនៅពេលដែលយើងកាច់ទៅ B កង់ដង់របស់យើងចាប់ដើមផ្ទេអញ្ចឹងយើងត្រូវស្គាល់អំពីមុខងាររបស់បាទគ្រឿងអគ្គិសនីរបស់យើងកង់ដង់រេស្តង់ហើយនិងបូប៊ីនមិញយើងថារេស្តង់គឺជាឧបករណ៍អគ្គិសនីបំលែងពីថាមពលអគ្គិសនីឲ្យទៅជាកម្ដៅឲ្យតែដុតចេញកម្ដៅគឺសិតតែពពួករេស្តង់ប៉ុន្តែកង់ដង់ប្រើសម្រាប់ផ្ទុកនិងផ្ទេបន្ទុកបាទគឺចាត់ទុកដូចជាកង់ដង់ចាត់ទុកដូចជាដបទឹកឬក៏ដងទឹកយើងអញ្ចឹងដបទឹកយើងប្រើសម្រាប់ផ្ទុកទឹកហើយនឹងផ្ទេទឹកចេញមកវិញសម្រាប់យើងផឹកចានេះក៏ចឹងដែរសម្រាប់ផ្ទុកហើយនឹងផ្ទេដូចគ្នាចឹងនៅពេលដែលគេបិទកង់តាក់មក A ចាត់ទុកដូចយើងយកទឹកទៅចាក់ចូលនៅក្នុងដបពេលកាច់កង់តាក់ទៅ B បាទចាត់ទុកដូចជាបាទយើងផ្ទេទឹកចេញពីដបចឹងគេសួររកបាទគេសួររកបើកង់តាក់បិទទៅ B គណៈតែស្មើ0តើខ្សែកោងបាទបង្ហាញពីតម្លៃចរន្តរបស់យើងដែលឆ្លងកាត់រេស្តង់ air នេះជាអនុគមពេលខ្សែកោងមួយណាគេឲ្យ A B C D បាទ A B C D ចឹងយើងឃើញថាកាលណាកងដងរបស់យើងបន្ទេទៅបន្ទេធម្មពលទៅឲ្យបន្ទេធម្មពលទៅឲ្យរេស្តង់ចរន្តឆ្លងកាត់រេស្តង់រេស្តង់បាទបំលែងពីធម្មពលអគ្គិសនីឲ្យទៅកម្ដៅចឹងធ្វើឲ្យបាទបាត់បង់បើបាត់បង់ធម្មពលធ្វើឲ្យចរន្តយើងធ្លាក់ចុះអញ្ចឹងយើងមើលខ្សែកោងរបស់យើងបើយើងកលេចពឹបបាទលីនេអែក៏អត់មានខ្សែកោងនេះក៏អត់មានបាទខ្សែកោងកើនក៏អត់មានខ្សែកោងត្រង់នេះក៏អត់មានដែរអញ្ចឹងមានតែពីរនេះទេមានតែ B ហើយនិង D ថាតើមួយណាឥឡូវគ្រូនឹងបកស្រាយឲ្យយើងបាទអញ្ចឹង QCM ជួននេះយើងអាចកលេចទៅមើលចម្លើយខុសបានបាទចម្លើយខុសបានបាទព្រោះខ្សែកោងយើងថាពេលវាបន្ទេទៅហើយធម្មពលបាត់វាមិនអាចនៅថេទេចរន្តមិនអាចថេហើយចរន្តមិនអាចកើតឡើងកើតទេមានតែបាត់បង់អញ្ចឹងមានតែខ្សែកោងកើនហើយនឹងថេគឺថាយើងគូសបាទខុសតែម្ដងអត់មានទេអញ្ចឹងមានតែពីរទេដែលយើងត្រូវជ្រើសរើសប៉ុណ្ណឹងថា B ឬក៏ D បាទ B ឬក៏ D ឥឡូវគ្រូមិនបាច់បាទគូរូបឡើងវិញបាទក៏បានគូរូបនេះឡើងវិញក៏បានដែរឥឡូវគូរូបឡើងវិញចាស់បាទគូរូបឡើងវិញឥឡូវយើងបិទកង់តាក់ទៅទីតាំងមួយបាទឥឡូវកង់តាក់បិទបាទបិទកង់តាក់បាទកង់តាក់ទៅទីតាំងមួយបាទចឹងនេះប៉ះឌីណាយ ចឹងនេះអឺនេះជាប់អីជាប់អី close ក្នុងកុំព្យូទ័រក៏បានដែរតែវា load អត់មានទេអត់មានក្នុងកុំព្យូទ័រមាននេះនោះ លោកគ្រូចុចដល់កណ្ដាលនេះ បាទចេញចេញបាទបែរជាកាន់ទៅបាទពេលបិទកុងតាក់ទៅទីតាំង A ទីតាំង A ទីតាំង A ចឹងកុងដងផ្ទុកពេញនេះរយៈពេលយូរកុងដងផ្ទុកពេញផ្ទុកពេញមកបាទកុងដងផ្ទុកបន្ទុកពេញចឹងគុយរបស់វាគឺស្មើនឹងបាទពួកកុងដងបិទពឹបលំហូរចូលមកដូចដូចដបទឹកយើងអញ្ចឹងដបទឹកអត់ទាន់មានអីយើងចាក់មកហូដល់ចូលពេញទោះបីយើងចាក់ទឹក100លីត្រទៀតក៏អត់ទៅរួចដែរទីហៅថាវាអាចទុកបាន1លីត្រទេដល់យើងចាក់20លីត្រ30លីត្រឬក៏2 3លីត្រក៏វាទ្រាំបានតែ1លីត្រទេអញ្ចឹងទុកពេញមែនទេចាក់ប្រហែលទៀតក៏អត់ដែរអញ្ចឹងដូច្នេះបាទបន្ទុកដែលយើងផ្ទុកគឺ C គុណឲ្យ V បាទ C គុណ V នេះផ្ទុកពេញបាទ C គុណ V បាទ C គុណ V នៅពេលដែលយើងភ្ជាប់ទៅទៅកុងតាក់បាទបាទឡូវផ្ទុកពេញហើយពេលបិទទៅទីតាំង B កុងដងចាប់ដើមផ្ទេបន្ទុកកុងដងចាប់ដើមផ្ទេបន្ទុកបាទផ្ទេបន្ទុកចឹងបើផ្ទេបន្ទុកបាទឥឡូវយើងផ្ទេអានេះកុងដងរបស់យើងចាប់ដើមផ្ទេបាទគូគូសរូបផ្ទេឲ្យបាទអានេះ B កុងតាក់របស់យើង A បាទអញ្ចឹងអានេះបន្ទុកបូកដកគុយអានេះ C បាទអញ្ចឹងចរន្តឆ្លងកាត់រេស្តង់រេស្តង់បំភាយកម្ដៅរបស់យើងបាទអញ្ចឹងយើងបាទចរន្តរបស់យើងឥឡូវយើងមើលចរន្តរបស់យើង E ស្មើនឹងបាទ E ស្មើនឹងបាទចរន្តរបស់យើង E ស្មើនឹងដក D គុយលើ dt D គុយលើ dt បាទ E ស្មើនឹងដក D គុយលើ dt បាទអញ្ចឹងហេតុអីបានដកដោយសារវាបន្ទេអញ្ចឹងមកនឹងដក D គុយលើ dt ចុះសម័យកាលបាទសម័យកាលបន្ទេរបស់យើងដោយគុយរបស់យើងស្មើនឹងបាទគុយរបស់យើងនេះគឺស្មើនឹងពេលវាបន្ទេគុយស្មើនឹងគុយធំគុយអតិបរមាអឺសេគុណដកតេលើតោបាទដកតេលើតោបាទថេពេលរបស់យើងណាបាទហើយតោរបស់យើងនេះគឺស្មើនឹង A គុណនឹង C បាទ A គុណនឹង C អញ្ចឹងយើងជួសសម័យកាលយើងចូលនៅក្នុងនឹងមកបាទជួសមកយើងទាញបាន E របស់យើងនេះស្មើនឹងបាទកន្លែងនេះគ្រូមិនបាច់សរសេរសម័យកាលទៀតទេព្រោះយើងមាននៅក្នុងមេរៀនរួចទៅហើយមែនទេអញ្ចឹងកាលណាយើងអានប្រធានយល់ហើយនៅក្នុងរូបវិទ្យាគឺគេយករូបមន្តយកមកប្រើប្រាស់យើងមិនបាច់ទៅបកស្រាយរូបមន្តបន្ថែមទៀតទេមែនទេបន្ថែមទៀតទេព្រោះរូបមន្តគេបង្កើតគេពន្យល់បាទរួចរាល់បង្កើតជារូបមន្តហើយមែនទេបាទបានរូបមន្តហើយអញ្ចឹងយើងយកមកអនុវត្តមកបាទអញ្ចឹងវាស្មើនឹងកន្លែងនេះគុយរបស់យើងនេះគឺស្មើនឹងបាទ C លើ V បាទអាគុយយើងគឺស្មើ CV បាទគុណអា derivative របស់យើង d លើ dt នៃ e សេគុណដក t លើ AC បាទអញ្ចឹងយើងមើល derivative របស់យើងដឹងហើយណា y ឧទាហរណ៍ថា y ស្មើ e សេគុណ ax អញ្ចឹង y' របស់យើងស្មើនឹង a e សេគុណ ax បាទនេះយើងយករូបមន្តគណិតវិទ្យាយើងមកប្រើប្រាស់ចំពោះ exponential របស់យើងបាទ ចឹងបានតែយើងរៀនរូបវិទ្យាគឺចាំបាច់ត្រូវតែចេះគណិតវិទ្យាបងបាទអត់មានអ្នករូបវិទ្យាណាមិនចេះគណិតវិទ្យាទេមិនអាចយកទៅប្រើបានព្រោះថារូបវិទ្យាវាត្រូវការគណិតវិទ្យាដើម្បីយកមកតាងបាទយកមកបកស្រាយយកមកវិភាគចំណែកអ្នករូបវិទ្យាគឺថាត្រូវតែចេះពីរហ្នឹងគឺបាតុភូតហើយនឹងគណិតវិទ្យាហ្នឹងគឺថាត្រូវចាំបាច់ហ្មងតែយើងគ្រាន់តែចេះបាតុភូតរូបវិទ្យាប៉ុន្តែយើងមិនចេះគណិតវិទ្យា dérivée intégrale ឬក៏ limite ឬក៏តាក់ទងគណិតវិទ្យាជាច្រើនទៀតយើងអត់ចេះសមីការ différentiel បាទយើងមិនអាចយកមកបកស្រាយបាទរូបវិទ្យាបានទេណាបងប្អូនចង់ប្រកែខាងរូបវិទ្យាហ្នឹងគឺថាត្រូវទន្ទឹមគ្នាហ្នឹងត្រូវតែចេះគណិតវិទ្យាបាទត្រូវតែចេះគណិតវិទ្យាមិនអាចចោលគណិតវិទ្យាបានទេចឹងយើង dérivée មកអានេះគឺស្មើនឹង c ដក c គុណឲ្យ v គុណឲ្យដក1លើ rc បាទគុណឲ្យ e សេគុណដក t លើ rc ចឹងយើងគុណមកសញ្ញាបូកមក v សម្រួល c ចូលមក v លើ r បាទ v លើ r e សេគុណដក t លើ rc អញ្ចឹងយើងឃើញថា v លើ r គឺ t អញ្ចឹងអានេះ exponential របស់យើងបើសិនជាយើងគូសក្រាបគូសក្រាបដោយខ្លួនយើងអានេះ t អានេះគឺអានេះគឺ e ចឹងនៅគណៈ t ស្មើនឹង0មែនទេគណៈ t ស្មើនឹង0យើងឲ្យ t ស្មើ0អឺស្វ័យគុណ0គឺស្មើ1អញ្ចឹងអានេះគឺស្មើនឹង v លើ r នេះ v លើ r v លើ r បាទ v លើ r គឺចរន្តអតិបរមារបស់វាបាទអញ្ចឹងកាលណាយើងកាច់ផុសបាទបន្ទុកទៅឆ្វាច់ធំជាងគេមែនទេអញ្ចឹងចរន្តក៏ធំដែរអញ្ចឹងស្មើនឹង v លើ r ក្រោយមក t ខិតទៅរកអនន្តនេះអឺស្វ័យគុណដក t លើ r RC កាលណា t ខិតទៅរកអនន្តអញ្ចឹង1លើ e ស្វ័យគុណ RT កាលណា t ខិតទៅរកអនន្តអានេះបាទវាខិតទៅរកអនន្តដែរអញ្ចឹង1លើ e ស្វ័យគុណអនន្តវាខិតទៅរក0អញ្ចឹងយើងបាន limit របស់យើងបាទក្រាបរបស់យើងនេះទៅទៅរក0អញ្ចឹងកាលណាយើងប្រើរយៈពេលយូរឃើញទេរយៈពេលយូរបើសិនជាយើងពិនិត្យពីទស្សនវិជ្ជារូបវិទ្យាកាលណាយើងប្រើបិទក្នុងរយៈពេលយូរអាកម្ដៅភាយតាម résistance នេះវាបាត់ម្ដងតិចម្ដងតិចម្ដងតិចរយៈពេលយូរនឹងអានេះអស់លីងដូចយើងប្រើប្រាស់បាទអាគុយឬថ្មពិលរបស់យើងអាអាគុយយើងឬក៏ថ្មទូរស័ព្ទរបស់យើងអញ្ចឹងមកទូរស័ព្ទពេលនេះយើងប្រើទៅវាបាត់តិចម្ដងតិចម្ដងតិចម្ដងយូរទៅវានឹងនឹងអស់អាហ្នឹងក៏ចឹងដូចគ្នាណាបាទធ្វើជា capacity bank របស់យើងអញ្ចឹងយើងឃើញក្រាបរបស់យើងនេះគឺមួយនេះថាតើនៅក្នុង QCM របស់យើងហ្នឹងមួយណាអញ្ចឹងមិញយើងថាបាទបន្ទាត់បាទកាត់តាមគល់អូអត់ត្រូវបាទចរន្តកើតឡើងក៏អត់ត្រូវកាលនេះបើសិនតែយើងចេះដឹងហើយយើងបាទកាន់តែលេខទៅយើងឃើញក្រាប3ខុសបាត់ហើយអញ្ចឹងមានតែ2ខ្សែកប្រហាក់ប្រហែលគ្នាប៉ុន្តែដល់ទៅពេលយើងបកស្រាយទៅយើងឃើញថាខ្សែកងដែលដូចនឹងចម្លើយរបស់យើងគឺ B ណាមិនមែន D ទេអញ្ចឹងដូច្នេះចម្លើយរបស់យើងគឺខ្សែកោងខ្សែកោង B បាទនេះខជាចម្លើយត្រឹមត្រូវរបស់យើងបាទអញ្ចឹងចំពោះបងប្អូនប្រឡងអាហារូបករណ៍ឬក៏ប្រឡងបាទទៅរៀននៅបរទេសណាផ្នែកវិទ្យាសាស្ត្រឬក៏វិស្វកម្មបាទបងប្អូនព្យាយាមសិក្សារូបវិទ្យារបស់យើងឲ្យបានស៊ីជម្រៅបាទឲ្យបានស៊ីជម្រៅដើម្បីយើងអាចប្រកួតប្រជែងនៅក្នុងវិស័យវិទ្យាសាស្ត្របានបើសិនជាបងប្អូនគ្រាន់តែរៀនមិនបានស៊ីជម្រៅទេបាទពេលយើងប្រឡងទៅវាពិបាកបាទអញ្ចឹងមានសាកលវិទ្យាល័យខ្លះឬក៏វិទ្យាឋានខ្លះប្រឡងជាលក្ខណៈ QCM បាទមានសាកលវិទ្យាល័យឬក៏វិទ្យាឋានខ្លះគេប្រឡងជាលក្ខណៈសេដូច្នេះហើយបានជាគ្រូកែនេះគឺមានជាលក្ខណៈសរសេរបាទលក្ខណៈសរសេរអញ្ចឹងបើសិនប្រឡងសរសេរបងប្អូនសរសេរដូចចម្លើយដែលគ្រូចេះប៉ុន្តែបើអ្នកប្រឡង QCM អត់មានត្រូវការសរសេរចម្លើយអីស្អាតអញ្ចឹងទេគេអត់មាននេះទេគ្រាន់តែធ្វើកណនានៅក្នុងក្រដាសព្រៀងហើយឃើញមួយណាត្រូវយើងគូសយកចម្លើយមួយហ្នឹងតែប៉ុណ្ណោះ អត់បាច់រៀបរាប់អីស្អាតសរសេរចេះចុះអីទេបាទទេជាលក្ខណៈក្រដាសព្រៀងព្រោះគេអត់មានកែក្រដាសព្រៀងទេគេកែតែបាទចម្លើយត្រូវនៅក្នុងនេះហើយចំពោះអ្នកប្រឡងជាវិញ្ញាសាសរសេរបងប្អូននឹងយកតាមនៅក្តារខៀនរបស់លោកគ្រូបានបង្ហាញជូនមែនទេបាទអញ្ចឹងការបង្ហាញរបស់លោកគ្រូសូមចាប់ប៉ុណ្ណេះបាទ។